អ្នកនរគ្នាសំខាន់ពេកយូរតោះមកមើលបង្កើតចុះឈ្មោះបងប្អូនជាដំបូងអ្នកនរគ្នាកំពុងមើលវីដេអូនេះឬវីដេអូខ្ញុំខាងក្រោមបងប្អូនចុចកន្លែងជាច្រើនទៀតមកចុចកន្លែងនឹងមួយមកបញ្ជាក់ថាវីដេអូដែលខ្ញុំផុសក៏មាននៅក្នុងហ្នឹងដែរគឺបងប្អូនចុចកន្លែងនេះជាច្រើនទៀតកន្លែងហ្នឹងមកឬបងប្អូននឹងឃើញពាក្យ link download ហ្នឹងហើយគេថាយើង download បងប្អូននឹង free មួយបងប្អូនចុចមកហើយវានាំយើងមកចឹងរួចបងប្អូនចុច download now នេះបានទី Play Store ទេណាបើ App Store អត់មានទេបងប្អូនចុចហ្នឹងមករួចវានាំយើងទៅកន្លែង Play Store ហើយ Play Store បងប្អូនចុច download រួចបងប្អូនចុចលេងលេងមកហើយបងប្អូននឹងឃើញទម្រង់បែបនេះហើយបងប្អូនកន្លែងនេះបងប្អូនដាក់នឹង Gmail បងប្អូនជើង Gmail បងប្អូនចុចមួយមកជើង Facebook ក៏បានហើយបងប្អូនរើស Gmail មួយមកដាក់ Gmail ហ្នឹងបងប្អូនរើសមួយមកចុចបងប្អូនអានេះគ្រាន់តែយើងលេងខ្ញុំលេងវគ្គសិនលេងលេងនេះហើយនេះបងចុចលេងមួយមកនេះហើយបងប្អូនឃើញផ្ទាំងបែបនេះយើងរើសយកណាក៏បានใน3នេះចុចមកហើយឃើញវៃកូនច្រើនលេងមួយផ្លេតហ្នឹងបងប្អូនគ្នាបាន10 10សេន20សេនបងប្អូនចុចយកមួយនេះក៏បានមួយនេះក៏បានមួយនេះក៏បានស្រេចចិត្តបងប្អូននេះចុចនឹងមើលមកវាលោតចេញណាបើនេះយើងលេង10មេវាចុចមកបងប្អូនគាត់លេងធម្មតាក៏បាន10 20សេនណាក្នុងមួយថ្ងៃមួយថ្ងៃឲ្យលេង10ទៅ20ដងឲ្យបងប្អូនអរគ្នាប៉ុណ្ណេះអានេះដល់មេវាយើងក៏បាញ់វាចេះមកនេះឈាមវានៅលើនោះយើងកាច់វាលេងលេងបងប្អូនរើសមកណែឈ្នះបាត់ហើយហើយបងប្អូននឹងឃើញនេះបងចុច20សេនយើងបានហើយអានេះយើងបានកាក់ផ្សេងអានេះយើងការចាប់ផ្សេងពេលបងប្អូនចុចកន្លែងលេងចង់លេងបន្តបងប្អូនចុចកន្លែង next link នេះហើយយើងអត់លេងចុចស្ញាប់លើ Q កន្លែង home នោះដែលខ្ញុំបញ្ចូលបងប្អូនអត់គ្នាទៅខ្ញុំសូមខ្ញុំអត់លេងហើយកន្លែងនេះកន្លែងបងប្អូនត្រូវចាំបាច់នេះកន្លែងនេះកន្លែងនេះគេ daily check in រាល់ថ្ងៃគឺអានេះមួយថ្ងៃមួយថ្ងៃបានអាសនេះ3 2 2ឡា1ឡា2ឡាបាន4នេះបងប្អូនអរគ្នាចូល check រឿងហ្នឹងក៏បានណាអូកន្លែងនេះយើងគេឲ្យយើង play គេឲ្យយើងលេងទៅយកកាក់វាយកកាក់វាម្ដងតិចម្ដងតិចក្លែមវាឧទាហរណ៍យើងលេងមួយវគ្គមួយវគ្គទៅវាបំពេញថាលេខ10នេះវាបំពេញ20នេះវាដើរឲ្យបងប្អូនចុចចឹងមករួចកន្លែងនេះយើងបាន 20k នោះយើងខាន់ឲ្យបងប្អូនចុចមកកន្លែងនេះយើងយកឧទាហរណ៍យើងយក copy link ចឹង copy ចុចចឹងគឺ copy link ឬ scan QR ឲ្យបងប្អូនយើងចុះគឺដល់លេងបន្តយើងទៅយើងទទួលបាន 20k កាក់ហើយនេះកន្លែងនេះអានេះគឺជាកន្លែង ID ដែលយើងឲ្យគេដាក់បានឧទាហរណ៍ថាយើងចូលមកនេះកន្លែងនេះយើងចូលមកទៅវាបើយើងអត់បានចុះឈ្មោះទេវាឲ្យយើងវាយ ID បងប្អូនវាយ ID របស់ខ្ញុំចូលទៅវាមិនឃើញតែ ID នេះខោនចាស់ហើយអត់បានដាក់ទេបងប្អូនបងថ្មីរួចបងប្អូនចុចចេញមកវិញមកហើយបងប្អូនត្រូវ check ពីអានេះគេឲ្យ check វារើសកាក់ឬអីបងប្អូនហើយយើងលេងធម្មតាទៅវាពេលនេះយើងមើលនីតិវាបើយើងលេងអស់10នេះយើងមើលបច្ចកម្មទៅបានទៀតហើយកន្លែងនេះកន្លែងធ្វើតេស្តវាបងចុចមកនេះចុចណៅនឹងមករួចទៅឡើងបាន1ហើយរួចបងប្អូននឹងមើលបាននេះលុយ 4.20 សេន20បាន 4.20 សេនបងប្អូនគិតមើលនេះបងប្អូនបើបងប្អូនឃើញកន្លែងនេះបើបងប្អូនអត់ទៅចុះឈ្មោះបានទេវាអត់ទៅឃើញនេះតែបងប្អូនចុះឈ្មោះបានតាម link ខ្ញុំទៅបាន1ដុល្លារអញ្ចឹងហើយបងប្អូនមើលកន្លែងនេះកន្លែងកាដូគេឲ្យយើងលេងហ្គេមផ្សេងៗដើម្បីបានលុយបងប្អូនចុចមកវិញមកចុចនេះ skill ខ្ញុំមកហើយបងប្អូនឯងចង់ដកលុយនេះអាកន្លែងនេះយើងលេងទៅយើងបានកាក់សំកាក់បងប្អូនចុចនេះ 10m ស្មើ1ដុល្លារ10ដុល្លារ 1m ស្មើ10ដុល្លារសំខាន់យើងណែនាំមិត្តភ័ក្តិទៅបានកាន់តែច្រើនរួចបងប្អូនចុចចេញវិញមក រួចបងប្អូនចុចកន្លែងនេះកន្លែងលុយហើយយើងអាចដកលុយចាប់ពី15ដុល្លារ30ដុល្លារ50ដុល្លារក្នុង PayPal។ បងប្អូនមាន PayPal បងប្អូនចុចដងវាទៅបានហើយត្រង់នេះបងប្អូនពេញ email និងឈ្មោះ PayPal បងប្អូនទៅយើងដកបានហើយបងប្អូនចុច confirm ទៅបានហើយអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាជួយចុច like និង subscribe ខ្ញុំម្នាក់មួយផងបងប្អូននេះគឺជាការលេងកម្សាន្តទៅយើង។